បាទសាច់ពីនេះមិនលះសិនលះសិនអូខេលះសិនចង់ដឹងថាខាងក្នុងមានទស្សនវិជ្ជាស្អាតយ៉ាងណារួមជាមួយនឹងការតុបតែងលម្អការអ៊ីកូនៅក្នុងហាងនោះស្រស់ស្អាតយ៉ាងណាហើយចុងភៅមានថ្មីដៃល្អយ៉ាងណាមកហូបឆ្ងាញ់យ៉ាងណានោះតើខ្ញុំមកកាត់ពេលយូរយើងខ្ញុំទៅពីនេះនឹងរំបានរំលាក់ទៅខាងក្នុងទាំងអស់គ្នាបាទសូមអញ្ជើញបាទអូស្អាតមែនទែនសុខាបាទអូនេះរូបបាទសំណាក់បាទអូបាទអូខេឥឡូវមើលខាងក្នុងទាំងអស់គ្នាបាទវ៉ាវអូស្អាតមែនទែនគាត់រៀបចំស្អាតមែនទែនឥឡូវនេះបាទទៅមើលខាងខ្នើយខ្នងរបស់ខ្ញុំវិញមានអ្វីតែពិសេសទៀតបាទបាទអូស្អាតមែនទែនបាទអូនេះទឹកធ្លាក់មកបាទនេះមើលខាងនេះស្អាតមកនេះបាទបាទយកចានេះគឺជាអាងហែលទឹកបាទបាទគេហៅថា swimming pool បាទបើសិនជាចង់ញ៉ាំអាហារទីនេះក៏បានស្នាក់នៅទីនេះក៏បានអ្វីដែលពិសេសគឺអាហារឆ្ងាញ់តែម្ដងបាទបាទឥឡូវយើងបានទស្សនាជាមួយនឹងទិដ្ឋភាពដ៏ស្រស់ស្អាតនៅក្នុងបរិវេណនៃហាងបាទត្រកួនហើយឥឡូវក៏មកខាត់ពេលយូរយើងទៅនាំរំរងអ្នកទៅភ្លក់ជាមួយនឹងមុខម្ហូបតែម្ដងមកខាត់ពេលយូរតចំពោះការធ្វើដំណើរមានភាពងាយស្រួលលោកអ្នកគ្រាន់តែធ្វើដំណើរចាក់ចេញពីរុក្ខវិធ័យពោកំបោរឿងឆ្លងកាត់ព្រះរាជដំណាក់ក្រុងសៀមរាបហើយធ្វើដំណើរបន្តតាមផ្លូវមាត់ស្ទឹងនោះលោកអ្នកនឹងបានឃើញភោជនីយដ្ឋានត្រកួនដែលស្ថិតនៅខាងស្ដាំដៃឬតាកតងតាមរយៈលេខទូរស័ព្ទដែលមាននៅលើកញ្ចក់ទូរទស្សន៍សួងមិត្តបងបាទសួងវ៉ាវថ្ងៃនេះពិសេសតែម្ដងសុខាគឺយើងបានមកដល់កន្លែងគេកំពុងតែចំអិនតែម្ដងនេះឃើញថាសម្រាប់សប្ដាហ៍នេះប្លែកពិសេសយើងបានមកដល់ទឹកដីបាទឆារិយៈនៃអង្គរដល់ត្រចះត្រជុំរបស់យើងហើយយើងបានមកជួបជាមួយនឹងចុកទៅកំពូលរបស់យើងហើយហ្នឹងហើយឥឡូវនេះចង់សួរឈ្មោះបងតិចបងមិនជួយដែរបងមកជួយសួរតោះស៊ីតោះស៊ីណាបងបងដែរញ៉ាំដែរបាទបងទៅបាទបងបាទអឺឈ្មោះជាដំបងខ្ញុំជម្រាបសួរអរគុណច្រើនដល់ស្ថានីយ៍ប៉ុស្តិ៍លេខ5ដែលបានចុះមកធ្វើការផ្តិតយករូបភាពផ្សេងៗតាក់ទងទៅនឹងត្រកួនរេស្តូរ៉ង់ថ្ងៃនេះយើងក៏បានរៀបចំម្ហូបលក្ខណៈខ្មែរសុទ្ធអូខ្មែរសុទ្ធបាទ4មុខហើយខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយហើយអរគុណច្រើនចង់សួរបងដំបងមកគឺឈ្មោះតកូននេះចាប់អារម្មណ៍ហ្មងហេតុអីមានឈ្មោះតកូនតកូនរេស្តូរ៉ង់គឺជាតកូនយើងដឹងហើយថាជាបន្លែខៀវវាជាបន្លែមួយដែលប្រជាជនខ្មែរយើងចូលចិត្តញ៉ាំបាទត្រូវហើយមានឃើញតាមថ្នោតរបស់យើងនេះគឺថាតំណាងអត្តញ្ញាណជាតិរបស់យើងបាទតាមថ្នោតខាងតកូនរេស្តូរ៉ង់នេះបើពីឆ្នាំមកដល់ឆ្នាំតកួនគឺយើងចាប់ផ្ដើម pre opening ចាប់ពីឆ្នាំ2016បាទរហូតដល់ឥឡូវបាទចូល2ឆ្នាំកន្លះជាងចូលសម្រាប់បុគ្គលិកតាមមានចំនួនអ្នកដែរបងបុគ្គលិកបុគ្គលិក restaurant យើងមានបាទចូល12នាក់12នាក់បាទហើយបុគ្គលិកចក្រានទាំង bakery ទាំង canteen ទាំងចក្រានធំគឺមានប្រមាណ10នាក់ចូលចំពោះហាងតមូនេះបងចាប់បើកពីម៉ោងប្រហែលបាត់ផងប្រហែលហាងត្រកួន restaurant របស់យើងគឺយើងចាប់ដើមបើកពីម៉ោង6ព្រឹកបាទរហូតដល់ម៉ោង10កន្លះ10កន្លះបាទបាទហើយសម្រាប់ថ្ងៃនេះផងដែរបងនឹងលើកយកមុខម្ហូបអ្វីដើម្បីបង្ហាញជូននៅក្នុងកម្មវិធីរបស់យើងបាទថ្ងៃនេះយើងនឹងលើកជូនម្ហូបខ្មែរយើងមានចំនួន2មានចំនួន4មុខបាទគឺយើងមានសាឡាត់2មុខហើយនឹងមានស៊ុបហើយនឹងមានមិនខុសមួយមុខមិនខុសឥឡូវនេះជាជំហានដំបូងតើបងនឹងចាប់ដើមបើបង្ហាជាមួយមុខម្ហូបអ្វីបាទបាទខ្ញុំមានសាឡាត់ពីរមុខអញ្ចឹងខ្ញុំចាប់ដើមធ្វើសាឡាត់មួយមុខម្ដងមុខម្ដងអូខេអូខេអញ្ចឹងយើងចាប់ដើមធ្វើនៅទី1យើងហៅថាបុកមាន់បុកមាន់បងប្អូនបាទនេះជាគ្រឿងផ្សំរបស់បុកមាន់
បាទដែលយើងមានដូចជាស្វាយស្វាយបាទយើងមានសណ្ដែកគួរបាទដៃគួរនេះខ្ញុំដាំនៅសួនច្បារហើយនឹងនេះគេហៅថាស្ទឹកជីនឹងវងជីនឹងវងបាទជីនឹងវងសាច់មានគ្រឿងផ្សំរបស់វាមានដូចជាខ្លាញ់ស្ករនេះគេហៅថាម្សៅស៊ុបបាទហើយនឹងទឹកត្រីម្រេចហើយនឹងអំបិលបាទទស្សនាជាមួយនឹងការធ្វើមុខហូបទី1របស់គាត់ដែលមានឈ្មោះថាបុកមន់បុកមន់ចា៎បន្ទាប់មកគាត់ដាក់សណ្ដែកគួរបាទកាត់ហាន់សណ្ដែកគួរហើយនឹងស្វាយចូលគ្នាណាបាទយើងនឹងប្រឡាក់សាច់ក៏ប្រឡាក់សាច់បាទប្រឡាក់សាច់គឺយើងប្រើតែម្រេចម៉ដ្ឋម្រេចបងប្អូនបាទតែនេះយើងអត់ប្រើស្រោមដៃទេដោយសារតែអត់តែរបស់យើងគឺអត់ដល់សំខាន់ទៅលើហាមប្រើផ្លាស្ទិកទេបងប្អូនបាទប្រើហាមប្រើផ្លាស្ទិកបាទអញ្ចឹងយើងបើកភ្លើងមកបើកវាមកហើយយើងអរគុណដាក់គ្រឿងរបស់យើងមានដូចជាខ្ទឹមក្រហមខ្ទឹមសយើងបានកាត់ហើយបើសិនជាបងចង់ហឺតដាក់ហឺតមកឆ្ងាញ់បងបើទៅជម្រាបខាងបុកបងនេះចង់ធ្វើបាទបាទបាទសបលទៅពីបតៃមកកាត់ត្រងទៅបុកត្រងទៅព្រះគេញ៉ែគេគេទៅមីហើយយកបុកវាខាងរួចដាក់ទូដាក់ហោដាក់ទៀតបាទហើយទៅស្វាយយើងដាក់ស្វាយដាក់ចុងក្រោយគេណែចូលតុនតុនតុននេះយើងបុករៀងថ្នមថ្នមដែរមិនខ្ញុំអាចដាក់គ្រឿងបានបាទស្អាតមកបាទស្គរខ្ញុំទៅដាក់ទៅទៀតបាទស្វាយជីបែកប៉ះក្រោយគេបាទបាទគេទុកគាត់ហើយបាទចានបាទសំចានហ្នឹងបាទរួចរាល់ហើយបាទជាមួយនឹងបុកមាន់របស់យើងបាទឃើញថាបុកបាទធូរមែនតើរសជាតិបាទមិនដឹងយ៉ាងណាទេប៉ុន្តែយ៉ាងណាមិញក្លិនរបស់វាគឺឈ្ងុយបាទដកជាប់ពីក្នុងច្រមុះរបស់ខ្ញុំតែម្ដងឥឡូវនេះក៏មកខាត់ទៅយូរយើងនឹងមើលគាត់ធ្វើបាទទាំង3មុខចុងក្រោយទៀតបាទបងប្អូនគ្នាតែម្ដងThank you.
េទីបានភ្លួរបងមកតោះបាទបងយកមកជួបាទបងហូតរបស់យើងតែ4មុខបានមកដល់បាទនៅលើតុកដែលយើងធ្វើការត្រៀមជាមួយនឹងការភ្លួរនឹងមុខហូតទាំង4នេះរួចហើយបងប្អូនដែលតាមដានជាមួយនឹងកម្មវិធីរបស់យើងដែលកំពុងតែទស្សនានេះបាទកុំភ្លេចបាទចង់ដឹងថារសជាតិឆ្ងាញ់ឬមិនឆ្ងាញ់ខ្ញុំតែពីររូបនឹងធ្វើការភ្លួរហើយប្រាប់បងប្អូនតែម្ដងបាទបងអរបងប្អូនជំនួយរបស់យើងមានពោលថាបុកមាត់បុកមាត់បាទចង់ដឹងថារសជាតិយ៉ាងណានោះព្រោះយើងបានឃើញផ្ទាល់ហើយអញ្ចឹងយើងបាយដៃរាប់ឯទៀតទេបាទធ្វើការភ្លួរតែម្ដងណាបាទបាទការញ៉ាំទេបាទញ៉ាំទៅតាមឲ្យបានយកអាយញ៉ាំបន្តិចទៅបាទណាដឹងដឹងមករសជាតិមករសជាតិបាទថ្ងៃក្រោយយើងនឹងធ្វើការញ៉ាំតែម្ដងបាទពីបុកមាត់ឆ្ងាញ់បាទញ៉ាំទៀតមករសជាតិល្មមទៅតាមឲ្យបាទមិនហឹរមិនប្រៃបាទយើងជូរវាស្វាយហ៎ជូបែមហើយបាទចឹងបាទឥឡូវនេះយើងបានភ្លក់មុខហូបទី1ហើយឃើញថាឆ្ងាញ់ពិតមែនចំណែកមុខទី2មិនដឹងថាឆ្ងាញ់ឬឆ្ងាញ់ឆ្ងាញ់ទេបាទបងប្រុសឥឡូវយើងធ្វើការភ្លក់ណាបាទបាទមុខទី2មានឈ្មោះណាបងមុខទី2យើងមានឈ្មោះថាសាឡាត់សាច់គោសាឡាត់សាច់គោបាទសាច់គោបាទដូចធម្មតាចាំដឹងថាសាឡាត់គោបាទនេះបងអូមានយើងហៅថាជ្រក់របស់យើងបាទសំដែងបាទជ្រក់សំដែងនេះអាចទេបងលោកអាយីមកនេះជុំមែនទេបងអត់ទេជុំមានខំនឹងលោកធម្មីស្ដាយបន្តស្ដាយបន្តស្ដាយបន្តស្បអស់បងជុំមានគឺមានជាតិធម្មីគឺមានជីមានអីហ្នឹងមែនហ្នឹងហើយជុំមានសំខាន់ចាប់ឲ្យមើលបាទអូខេបាទមានសាច់គោបាទហើយសំខាន់ទៅទឹកក្រពើនេះយើងមកបាយម្នាក់ទៅបាទយើងគឺដឹងជាតិបាទអូខេបាទធ្វើការភ្លក់ទាំងអស់គ្នាបាទបាទចំពោះតម្លៃនេះមួយចានប៉ុន្មានហើយបងហ្នឹងមួយចាន9ដុល្លារ9ដុល្លារចុះបុកមាន់បុកមាន់មួយចាន7ដុល្លារបាទដល់លោកថ្មីជាមួយមកទី3បងជួយអីនេះមកទី3នេះ3គឺសម្លកកោខ្មែរយើងសម្លកកោខ្មែរយើងបងអូលោកថ្មីអូឆ្ងាញ់មែនទេបាទទី2នេះគឺឆ្ងាញ់ណាស់មកទី3វិញម្ដងបាទចុះចំពោះតម្លៃវិញបងមួយចានប្រហែលណាអានេះគឺ7ដុល្លារដូចគ្នា7ដុល្លារបាទកន្ទោនេះបាទកន្ទោសាច់ត្រីមែនទេបងបាទសាច់ត្រីឬសាច់ជ្រូកបាទត្រីសាច់ជ្រូកមែននេះដោយសារយុទ្ធការភ្លក់ចឹងគាត់ធ្វើមួយចានបែបញ៉ាំម្នាក់ឯងម្នាក់ឯងបាទបាទហើយធ្វើការញ៉ាំម្ដងបាទកន្ទោខ្មែររបស់យើងគឺថាមានស្នោតមានអីច្រើនបាទមានល្ហុងមានអីចូលនេះបាទហើយសាច់ត្រីរបស់យើងត្រីអីដែរបងត្រីឆ្លាំងប្រើតែឆ្លាំងអញ្ញមអូយអូជួយគ្រឿងមែនតើចាកោទេបងមួយដៃបែបកាយម្លេះបងបកាយលេខគ្រឿងមែនបាទកកោនោះគឺយើងគ្រឿងផ្សំរបស់ខ្មែរយើងហៅថាគ្រឿងបុកដូចបាទគ្រឿងបុកដូចមានល្ពៅមើលទៅមានគ្រឿងត្រប់ត្រប់ទទួលមកហៅត្រប់វិញត្រប់ញងត្រប់ញងបាទបាទហើយសាច់សំខាន់នោះគឺសាច់ត្រីបាទញ៉ាំទៅផ្អែមត្រីស្រែមែនទេបងត្រីឆ្លាំងត្រីឆ្លាំងតែត្រីស្រែបាទអូឆ្ងាញ់ណាស់បាទហើយត្រីធម្មជាតិដូចថាយើងនៅខេត្តសៀមរាបគឺនៅជាប់ជាមួយទន្លេសាបអញ្ចឹងសម្បូរពុកផលត្រីបាទអូឆ្ងាញ់ណាស់ផ្អែមណាស់បងប្អូនឆ្ងាញ់មកកកោខ្មែរលេខ1នេះបាទឥឡូវមកចុងក្រោយទី4របស់យើងមានឈ្មោះថាបាទជា steak មែនទេបងបាទអានេះជា lamb chop lamb chop បាទសាច់ជៀមសាច់ជៀមបងណាអូសាច់ជៀមជៀមសាច់ជៀមហូបពិសេសប្រចាំហាងមែនទេបងគេហៅថាជៀមសាច់ជៀមអាំងបាទបាទអានេះគេថាអូខេហៅជំនួយការវិញបាទអិនញ៉ែបាទសុំកបិតមកសមមកបាទដើម្បីហាន់សាច់បាទ
មកហើយដានីយ៉ែលបាទអូលឿនមែនទេដានីយ៉ែលបាទជាជំនួយការមួយដែលល្អបាទប្រយ័ត្នខាងប្រកួតផ្ទាល់បាទដានីយ៉ែលបាទមិនដល់ផ្សោតយូរឆ្នាំតាំងពី2005មកដល់2019យូរឆ្នាំមែនទេ4ឆ្នាំបាទអរគុណបាទឥឡូវធ្វើការភ្លក់តែម្ដងបាទសូមអញបងប្រុសហាន់តែម្ដងបាទនេះគឺសាច់ជៀមតម្លៃនេះយើងយកផ្នែកនៅត្រង់កន្លែងណានៅលើដងខ្លួនរបស់ជៀមអង្ជេរីលោកថូប៊ីនេះគឺគេថាក្បាលចង្កលីបាទក្បាលចង្កលីក្បាលចង្កលីបាទនឹងសាច់នេះនេះគឺអាចនិយាយបានថាជាអាចជាហ្វូតឬក៏អាចនិយាយបានថាជាម្ហូបខ្មែរកាត់បាទគាត់កាត់បាទព្រោះគ្រឿងផ្សំរបស់វាគឺជាគ្រឿងផ្សំខ្មែររបស់យើងដូច្នេះប្រហែលជាបងប្អូនមួយចំនួនក៏ច្រឡំឲ្យឃើញម្ហូបបែបនេះគេថាជាម្ហូបបែបអឺរ៉ុបប៉ុន្តែដោយសារតែម្ហូបនេះគឺយើងប្រើសាច់បាទជាមរបស់យើងមែនប៉ុន្តែគ្រឿងផ្សំរបស់យើងគឺជាគ្រឿងផ្សំខ្មែរដូច្នេះហើយយើងអាចនិយាយបានថាជាអាស៊ីហ្វូតឬក៏អាចនិយាយបានថាខ្មែរគាត់កាត់ហើយបាទអរគុណហើយធ្វើការភ្លក់តែម្ដងបាទនៅលើចានរបស់ខ្ញុំឃើញថាគាត់បានហាន់ជាចំណិតនៃសាច់ជៀមបាទផ្សំជាមួយនឹងបន្លែដែលមានចំនួនចេកបាទហើយនឹងរ៉តបាក់ជីបាទសក់បាទចូលនេះហើយឥឡូវទៅខៅទៅលោកថូមីបាទអឺងាញ់ហើយតម្លៃថាសុំរំដាលលោកថោមចាំគឺតម្លៃតែ20ដុល្លារទេបាទ22បងតម្លៃ22ដុល្លារ22ដុល្លារចុះបងភីច្រើនភីវដែលគាត់មកអាហារឋាននេះគឺភីច្រើនខ្មែរយើងឬក៏បរទេសបងខ្ញុំគាត់ជឿសាសបរទេសតែប៉ុន្តែភីច្រើនគឺបរទេសបរទេសបាទបាទប៉ុន្តែអរម្ហូបរបស់នេះគឺអាចញ៉ាំបានទាំងអស់ជាតិខ្មែរនិងជាតិបរទេសញ៉ាំបានដូចគ្នាបាទហើយសម្រាប់ជាតិសោកនោះគឺថារសជាតិវិញគឺគុណភាពលេខ1តែម្ដងឆ្ងាញ់ណាស់បាទហើយកម្មវិធីរបស់យើងក៏នឹងមានអ្វីដែរពិសេសសម្រាប់ជូននៅភោជនីយដ្ឋានប្រកួតនៅក្នុងសប្ដាហ៍នេះបងប្អូនយើងធ្វើដំណើរឆ្ងាយមែនតើបាទរាប់សិបរយគីឡូបាទពីភ្នំពេញតាមម្ដងផ្លូវជាតិលេខ6មកដល់ទឹកដីខេត្តសៀមរាបនេះបាទគឺយើងបានពំនាំជាមួយនឹងលិខិតសរសើរពីស្ថានីយទូរទស្សន៍ផ្លេច5ផ្ដល់ជូនហាងបាទត្រកួនគឺមុខម្ហូបនេះសាច់ជៀមអាគុណភាពរបស់ម្ហូបស្រស់ថ្មីនិងមានគុណភាពចំអិនយ៉ាងយកចិត្តទុកដាក់គ្រប់ចានរសជាតិម្ហូបរសជាតិដែលជារបស់ខ្លួនឯងអនាម័យម្ហូបនិងសម្ភារៈឧបករណ៍ទៅតាមទូទៅនៅក្នុងហាងល្អសេវាកម្មការយកចិត្តទុកដាក់របស់បុគ្គលិករហ័សរហួនការតុបតែងហាងបរិយាកាសទាំងក្នុងនិងខាងក្រៅហាងល្អមានភាពងាយស្រួលក្នុងការធ្វើដំណើរតែលោកថាមីតានឹងគឺមកប្រហុសសាជាអាំងតែឆ្ងល់ថាហេតុអីបានកៃនឹងគាត់យកជាតិអត់ដេសាអីបាទដេសាមកពីខ្ញុំកំងគាត់ខ្ញុំចង់ញ៉ាំជាតិមួយជាតិខ្ញុំចង់ជម្រាបដែរបើថាតែអត់ទីកន្លែងមកយើងដែរយកផ្ដិតយករូបភាពនេះគឺដេសាតែមានសិទ្ធិជាក់ច្រើនអញ្ចឹងបើយើងលើកចង្កានអាំងមកនោះគឺថាវាហុយសែងពេញនឹងធ្វើឲ្យការថតរបស់យើងមានភាពរអាក់រអួលរូបភាពអត់ស្អាតបងប្អូនទស្សនាទៅអត់ច្បាស់អញ្ចឹងហើយធ្វើតែយកប្រដាប់ជាតិខ្ញុំមកជាតិវិញបាទតែការពិតអមហូបនេះគឺយើងតាំងនៅកន្លែងចក្រានរបស់យើងមែនទេបងហ្នឹងហើយតែយើងចង់ជៀនក៏បានដែរមែនទេបងចង់ជៀនក៏បានដែរតែជៀនរួចជាតិឈ្ងុយបែបនេះហើយបើអាំងហើយទៅឆ្ងាញ់ជាងនឹងទៀតទៅឆ្ងាញ់ជាងនឹងអូហ្នឹងហើយសេះមែនតើបាទអញ្ចឹងផ្ដល់ជូនបានអាសាទេមិនខុសទេបាទខុសហើយបងព្រោះចុងភៅគាត់មានបទពិសោធន៍ពេញខ្លួនអ្វីដែលពិសេសនោះគឺគាត់ដឹងនូវតិចតិចនៃការចំអិនទៀតបាទបាទចុះបងមានពាក្យពេចន៍អ្វីសម្រាប់តាមផ្ញើទៅដល់កាន់ទស្សនិកជនដែលគ្រប់គ្រងជាមួយនឹងខាងប្រគួនតាំងពីដើមរហូតដល់ពេលនេះបាទខ្ញុំសូមអរគុណច្រើនសម្រាប់ទូទួលប៉ោះរិះ5ដែលបានចុះមកដល់រូបភាពហើយនឹងមានការភ្លក់ម្ហូបហើយនឹងមើលនឹងការធ្វើម្ហូបរបស់ខា
្នុងភៅរបស់យើងហើយដូចជារូបខ្ញុំផ្ទាល់បាទហើយខ្ញុំក៏មានអារម្មណ៍សប្បាយរីករាយយ៉ាងខ្លាំងដែលបានជួបបាទបងទាំងពីរបាទអឺខ្ញុំក៏សូមអរគុណសម្រាប់ភ្ញៀវទាំងអស់ដែលបានមកពិសាអាហារនៅរេស្តូរ៉ង់ត្រកួនបាទត្រកួនរេស្តូរ៉ង់បាទភោជនីយដ្ឋានត្រកួនហើយសូមជូនពរឲ្យពួកគាត់សុខភាពល្អហើយនឹងណែនាំបងប្អូនគ្រួសារគាត់ឲ្យមកញ៉ាំនៅត្រកួនទៀតចាំបើសិនជាបងប្អូនគាត់តាមដានកម្មវិធីរបស់យើងគាត់ចង់មកអញ្ចឹងអាចចរាចរណ៍តាមលេខទូរស័ព្ទបាទគាត់អាចតកតងតាមលេខទូរស័ព្ទខ្ញុំផ្ទាល់ក៏បានឬក៏អាចតកតងតាមលេខទូរស័ព្ទរបស់ហាងបាទបាទហើយលេខទូរស័ព្ទទាំងអស់នេះគឺមាននៅលើកញ្ចក់ទូរស័ព្ទតែម្ដងនេះបាទអេបងប្អូនមើលហើយកត់បាទចឹងបិទយកព្រៃកត់ណាបងប្អូនបាទបាទហើយបើសិនជាបងប្អូនដែលមានបំណងបាទចង់បង្ហាញឆ្វេងដៃក៏ដូចជាទីតាំងរបស់លោកអ្នកនៅក្នុងកម្មវិធីរបស់យើងនៅសប្ដាហ៍ក្រោយទីនេះលោកអ្នកក៏ដូចគ្នាបាទគ្រាន់តែតាក់ទងមកលេខទូរស័ព្ទខាងលើនេះបាទគណៈពេលនេះយកខ្ញុំទៅពីរូបក៏ដូចជាក្រុមការងារទាំងអស់នឹងនាំបាទក្រុមការងារទៅចុះដល់កន្លែងតែម្ដងបដិបត្តិយករូបភាពក៏ដូចជាភ្លក់បង្ហូបរបស់លោកអ្នកថាតើឆ្ងាញ់ដែរឬទេបាទបាទឥឡូវកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់ហើយក៏សូមអរគុណបងដែលចំណាយពេលវេលាដ៏មានតម្លៃឲ្យយើងថតកម្មវិធីនៅទីនេះហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចំណាយពេលដ៏មានតម្លៃតាមដានកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់បាទហើយអ្វីដែលពិសេសនេះគឺថាយើងមិនទាន់ចប់ទេនៅសល់មួយទៀតបាទដែលយើងមិនអាចបំភ្លេចបានគឺម្ចាស់ឧបត្ថម្ភធំរបស់យើងគឺទឹកពិសាបរិសុទ្ធលីយ៉ុងនិយមជីវិតសុខាសម្រាប់មនុស្សសម័យថ្មីបាទខ្ញុំបាទក៏សូមអរគុណដល់ថ្នាំក្រប់ឌីអបសាយឌីអបសាយគឺជាប្រភេទថ្នាំក្រប់ដែលគ្មានជាតិស្ករបណ្ឌិតខ្សោយនៅថៃរះឆ្អល់ពោះតឹងណែនឌីអបសាយរូបជាតិជាអង្ការគ្មានជាតិស្ករមានជាតិថ្នាំសាយមេតិខលដេញខ្សោយនៅថៃរះឌីអបសាយទាំងអរគុណបងប្អូនទៀតបងអរគុណបងអរគុណស្រីនាងកញ្ញានៅសប្តាហ៍ក្រោយយើងខ្ញុំទៅពីរូបនឹងផ្ដិតយកនៅហាងមួយកន្លែងទៀតដែលមានរសជាតិឈ្ងុយឆ្ងាញ់បាទម្ហូបចុងភ្នំនេះបរិសុទ្ធខ្លាំងតែម្ដងអ្វីដែលពិសេសកុំភ្លេចយកបិចសភៅយកមកកត់ណាមុខម្ហូបនោះគឺមានការចំអិនឬក៏បាទគ្រឿងផ្សំយើងសួរគាត់ទាំងអស់គាត់នឹងប្រាប់ហើយបងប្អូនកត់ចេះទេម្ដងបាទកត់ទុកចំណាំហើយបើសិនជាបងប្អូនខ្ជិលធ្វើអាចទៅមកភោជនីយដ្ឋានបានបាទអរគុណបាទគណៈពេលនេះយើងខ្ញុំទៅពីរូបសូមអរគុណសូមជម្រាបលាបាយបាយអរគុណអរគុណកាឡុកនេះគឺមានសាច់បង្គាបាទគាត់និយាយអញ្ចឹងមានកាឡុកកាឡុក